បាទបងប្អូនសកម្មភាពទាំងអស់គឺសុទ្ធតែសកម្មភាពរបស់បងប្អូនដែលចិញ្ចឹមគោនៅតាមស្រុកស្រែចម្ការនេះសុទ្ធតែជាចំណូលរបស់ពួកគាត់បងប្អូនតែតែចំណូលអកម្មមានន័យថាវាមិនមែនចូលឲ្យយើងរាល់ថ្ងៃទេប្រភេទអកម្មណាវាចូលជាខែចូលជាឆ្នាំអញ្ចឹង5-6 ខែឬទៅមួយឆ្នាំគឺយើងនឹងទទួលបានលុយបានផលពីគោទាំងអស់ហ្នឹងហើយនេះជាសកម្មភាពស៊ីស្មៅបានលុយយើងអាចនិយាយចឹងណាបងប្អូនហើយបច្ចុប្បន្ននេះគោដែលវាមានទីផ្សារល្អគឺរឹតតែត្រូវប៉ាន់ទៀតប៉ុន្តែសួរថាតើតម្រាំបានមកប៉ុណ្ណេះតែគាត់កសាងយូរនៅច្បាស់ហើយយូរណាស់បងប្អូនលក្ខណៈគ្រួសារនេះគឺគាត់សន្សំតាំងពីមេ1មេ2ម៉េះតម្រាំមកបានច្រើនប៉ុណ្ណេះបងប្អូនអញ្ចឹងយើងអ្នកដើមទុនតិចយើងត្រូវតែសន្សំអត់ធ្មត់ហើយកុំបបងប្រាក់ចំណូលស្នូលរបស់យើងយកពេលវេលាមួយចំនួនយកមកមើលថែមកលើគោរបស់យើងព្រោះនេះវាពេលដែលយើងបញ្ចេញទៅលើទីផ្សារយើងលក់បានលុយមូលលុយដំសម្រាប់មកប្រើប្រាស់ក្នុងគ្រួសាររបស់យើងពេលដែលតម្រូវការចាំបាច់ណាមួយដែលយើងត្រូវការអញ្ចឹងការរបរចិញ្ចឹមគោនេះគឺវាល្អណាស់សម្រាប់បងប្អូនកសិកររបស់យើងបន្ទាប់ពីធ្វើស្រែចម្ការអានេះយើងអាចនិយាយបានថាវាជាចំណូលបន្ទាប់ពីស្រែចម្ការមកបងប្អូនហើយផ្ដើមដំបូងគឺវាត្រូវការអត់ធ្មត់ត្រូវការពេលវេលាបន្តិចហើយប៉ុន្តែបើបានមកដល់ដំណាក់កាលដែលវាលូតលាស់ធំធាត់មេច្រើនហើយគឺជាប្រភពចំណូលវិញហើយបងប្អូននេះហើយជាលទ្ធផលដែលខំប្រឹងប្រែងអញ្ចឹងបងប្អូនច្បាស់ហើយបងប្អូនយើងធ្វើអ្វីមួយចិញ្ចឹមសត្វទាំងអស់ហ្នឹងវាមិនមែនចិញ្ចឹមថ្ងៃហ្នឹងវាហុចផលឲ្យយើងថ្ងៃហ្នឹងទេប្រៀបបានដូចជាដាំដើមឈើអញ្ចឹងដាំថ្ងៃហ្នឹងក៏វាមិនប្រកាសថាម្លប់ឲ្យយើងជ្រកថ្ងៃហ្នឹងដែរវាត្រូវការពេលវេលាអញ្ចឹងដូចជាការចិញ្ចឹមគោអញ្ចឹងមិនមែនចិញ្ចឹម1ខែ2ខែហើយវាហុចផលឲ្យយើងទេយើងត្រូវការពេលវេលាបងប្អូនអញ្ចឹងយើងត្រូវការពេលវេលាក៏យើងត្រូវការទាមទារនៅភាពអត់ធ្មត់ត្រូវការមើលថែយកពេលវេលាខ្លះទៅមើលថែវាដែរមិនមែនចេះតែនឹកឃើញចិញ្ចឹមហើយយើងចោលអត់សូវការមើលថែវាអញ្ចឹងផលវាហុចឲ្យយើងក៏វាមិនសូវបានគប់ប្រសាដែរបងប្អូនត្រូវការឲ្យវាស៊ីស្មៅឆ្អែតគ្រប់គ្រាន់មុជទឹកមុជអីថែវាដែរណាបងប្អូនមានវ៉ាក់សាំងមានអីការពារដែរព្រោះឥឡូវនេះជំងឺវាកាចសាហាវដូចជំងឺដំពកដើម្បីអញ្ចឹងយើងត្រូវតែមើលថែដិតដល់ដែរដើម្បីឲ្យវាបានផលព្រោះវាជាប្រាក់ចំណូលបន្ទាប់របស់យើង